សួស្តីគុណសិស្សទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងជួបគ្នាទៀតហើយវីដេអូថ្ងៃនេះនឹងរៀនដល់មេរៀនទី6តែមុននឹងរៀនយើងត្រូវរំលឹកបាទរំលឹកស្រៈនឹងជុញជនាកូនចេះចាំស្រៈអស់ណាឈ្មោះស្រៈវាស្រៈស្អីស្អីជាពិសេសការប្រកបបាទអញ្ចឹងលោកគ្រូចង់ឲ្យកូនអានឡើងវិញមើលកូនចាំអស់នៅនេះគុណអានមេរំលឹកស្រៈនិស័យទៅទេស្រៈនឹងស្រៈនឹងជុញជនាបាទកូនចង់ឲ្យចាំគុណណាចាស្រៈនិស័យស្រៈស្រៈអេស្រៈអេស្រៈអឺស្រៈអឺអ៊ូស្រៈអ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 ៊ូស្រៈអាស្រៈអឺស្រៈអៀចង់ឲ្យចាំគុណអេស្រៈអៃអៃស្រៈអោស្រៈអៃស្រៈអ៊ំស្រៈអំស្រៈអានស្រៈអាស្រៈអ៊ូស្រៈអូស្រៈអូស្រៈអេស្រៈអស្រៈពេញតួស្រៈពេញស្រៈពេញតួអស្រៈអឺអូមិនគាត់ស្រៈពេញតួអាអាអាអេគាត់ចង់អល់ឲ្យចំអៃអ៊ូអ៊ូអ៊ូអៃអ៊ឺលឺឬលឺលឺអៃអៃអោអៃបាទអញ្ចឹងលោកគ្រូអានកូនស្ដាប់ឡើងវិញកូនអានក្នុងចិត្តទៅអាអាអេអេអ៊ូអ៊ូអៅរឺរឺលឺលឺអៃអៃអោអៅណាកូនណាអញ្ចឹងរំលឹកទៅដល់ជួយជំនះកូនណាអញ្ចឹងជួយជំនះយល់ហ្នឹងចាស់លោកគ្រូចង់អល់វិញចុះស្រួលបន្តិចណាកូនអានកខកៅខៅងៅចចចៅឆោកញៅដថនេះដៅថើណោតថតថៅណៅតបផបៅខៅម៉ៅសយៅយៅរៅលៅវ៉ៅសហឡោអោចឹងខាងពណ៌ខៀវជួយនេះខាងពណ៌ខៀវជួយពួកអីកូនពួកអបាទនេះប្រហែលតាពួកពួកអចឹងអានមើលកខចឆដថណតថបផសហឡអចឹងអាមួយមួយគឺមានទាំងជួយជំនះវាហើយនឹងជើងរបស់វាកូនណាឥឡូវអានខាងនេះពណ៌ក្រហមជួយជំនះអីកូនពួកអីពួកអលបាទជួយជំនះពួកអលវាមានសំឡេងអលស្រៈអលកូនណាស្រៈកាប់ខ្លួនណាចឹងដូចជានេះកើវមានសំឡេងអើកើកើងើកូនអានមើលកើកើងើចៅចៅញៅដៅថៅដៅថៅណៅបើហើមកយើរើលើបើចឹងដោយសារមេរៀនទី6យើងប្រកបនឹងជួយជំនះរំលឹកពាក្យប្រកបនឹងហើយពាក្យយើងគឺសត្វពូអចឹងយើងសាររំលឹកប្រកបណាកូនយើងយកកមួយមករំលឹកគាត់ណាកចឹងកូនសាក់ប្រកបកមួយស្អាមកគាត់កអាកាកអេកេកអីកៃកអកកអូកកអូកកអូកកអ៊ូកួកអាកាកប៉ុណ្ណឹងចាស់កូនប៉ុណ្ណឹងចាស់អានេះដូចជាប្រកបនឹងពួកអូដែរណៅអញ្ចឹងឥឡូវយើងប្រកបពួកអូមួយទៀតលោកគ្រូសូមប្រកបពួកអូប៉ុណ្ណឹងឥឡូវកូនយក
girl ប៉ុណ្ណា you girl ទៅប្រកបជាមួយនឹងស្រាក់និស័យយើងម្ដងតើគុណប្រកប girl អីគេបាទ girl iki girl iki girl uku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  girl iki girl eke girl eke girl eke ប៉ុណ្ណាបាទពួកអូ girl eke girl uku girlឯកៃកោអ៊ំគុំកោអ៊ំគុំកោអ៊ំគុំកោអេកេកោអ៊ូគុំកោអ៊ីគីអេហ្នឹងអេកោអេកេកោអ៊ូគុំបាទអរគុណច្រើនអញ្ចឹងគុំគុំតែមើលកុំភ្លេចហត់ហត់អីកុំភ្លេចហត់អាយប៉ុណ្ណាបើមិនច្បាស់គុំហត់ឡើងវាបានច្រើនតួអយុគុំចាំមុតបានល្អប៉ុណ្ណាបាទអញ្ចឹងគុំទាំងអស់គ្នាឥឡូវយើងចូលទៅមេរៀនថ្មីរបស់យើងគឺមេរៀនទី6អញ្ចឹងកូនដឹងហើយថាមេរៀននីមួយមួយគេតម្រូវយើងសិក្សាក្នុងម៉ោងរត់ដល់ទៅ3ម៉ោងសិក្សាប៉ុណ្ណាប៉ុន្តែវីដេអូគឺអត់មានសិស្សច្រើនទេអញ្ចឹងធ្វើម៉េចឲ្យបានខ្លីដើម្បីកូនហាត់ណាកូនស្រួលមើលឆាប់ចប់ទី1កូនត្រូវស្ដាប់លោកគ្រូវិញបានច្បាស់លាស់ឲ្យបានដឹងថាពាក្យហ្នឹងសំឡេងយ៉ាងម៉េចណាប្រកបយ៉ាងម៉េចទី2កូនហាត់អានតាមគ្រូទី3កូនហាត់អានហើយកូនប្រឹងប្រកបខ្លួនឯងបាទអញ្ចឹងកូនកូនជាបន្តស្ដាប់លោកគ្រូហើយអានតាមណាខាងលើណាស្ដាប់ហើយកូនអានតាមមេរៀនទី6មេរៀនទី6បាទណារំលឹកកូនអត់ស្ដាប់លោកគ្រូផងស្ដាប់ហើយបានអានរំលឹកពាក្យប្រកបនឹងរំលឹកពាក្យប្រកបនឹងកូនអាចច្បាស់រំលឹកពាក្យប្រកបនឹងបាទណាប្រកបនឹងកូនណាអញ្ចឹងពាក្យមានប្រកបនឹងកខកលខលចជើតថតើបើបសបាទពាក្យតែគេប្រកបនឹងអញ្ចឹងលោកគ្រូអានណាគូនណាឲ្យកូនអានតាមកូនណាកខកលអខកលបាទពីខមួយទៀតកខកលខលកខកៅខៅបាទចជើចជើចជើតថតើតថតើបាទបើបសតើបសបាទតែប៉ុន្តែដាក់បើមុនបបានត្រូវមករៀបតាមលំដាប់វាគុណគុណគុណអង្គពាក្យប្រកបនឹងគេយកមកប៉ុណ្្នឹងមកបរិញ្ញសិនណាណាគុណអង្គមើលកខកៅខៅបាទចជើចជើតថតៅបៅបសអញ្ចឹងកូនស្ដាប់លោកគ្រូលោកគ្រូអានថាពាក្យក៏បានគាត់ណាអានឲ្យអស់ហ្នឹងពាក្យដែលគេប្រកបជួគ្នាហ្នឹងកាច់កូនស្ដាប់ឲ្យតាន់ទឹកដេកមុខរូបមេឃនាជសាច់ខូចពូជជូតបោតឆើតរត់គូតបាតបិទបាទនេះសអេសេ impossible យើងអានថាសេបក៏បានដែរប៉ុន្តែលប់អានពាក្យបាលីដែលមានសអេយើងអានថាសអែយើងអានថាសេបបាទយើងអានសេបក៏មិនជាខុសទេគាត់ណាលោកគ្រូអានសេបទៅចោះថាសេបក៏អត់ខុសទេគាត់ទៀបហើបគប់ចាប់រៀបលើសបាទជាបន្តលោកគ្រូនឹងងងកូនអានហើយប្រកបអញ្ចឹងកូនចាំស្ដាប់គាត់ណាហើយហាត់អានឲ្យត្រឹមអញ្ចឹងលោកគ្រូមុននឹងងងកូនអានលោកគ្រូសូមនេះបង្ហាញកូនចឹង3នេះកខកលខលគឺកូនប្រកបសំឡេងណាវាត្រូវប្រកបជាមួយពួកហ្នឹងសំឡេងដូចគ្នាដូចទៅកូនបាទដូចកហាមកវិញអញ្ចឹងហើយ2នេះចចើ
កាលណាគេប្រកបជាមួយវាដូចប្រកបជាមួយចរដែរអញ្ចឹងបីនេះកាលណាគេប្រកបជាមួយវាគឺប្រកបដូចជាមួយតដែរអញ្ចឹងបាទពីនេះកាលណាគេប្រកបវាប្រកបជាមួយបាទវាថាប្រហែលឬក៏ថាដូចនឹងបនឹងពើដូចគ្នាណាអាសមានតែមួយទេតើកូនស្ដាប់ហើយស្ដាប់ហើយតាមលោកគ្រូប្រកបអានហើយចាំអានប្រកបតាមអញ្ចឹងពាក្យនេះកាច់កអាកាអញ្ចោកាច់បតក1កាច់កាច់បាទកអាកាអញ្ចោកាច់បតក1កាច់ហ្នឹងណាអញ្ចឹងកូនរងមើលអសជើអញ្ចឹងជើក៏ប្រកបគ្នាដែរបើអ៊ូពូអញ្ចោពូចបើអ៊ូពូអញ្ចោពូចបាទទូកូនប្រកបនឹងចកអានពូចចេញណាចេញពូចដូចគ្នាដែរអញ្ចឹងបានគេដាក់ឲ្យកូនដឹងថាវាអាននឹងវាប្រកបនឹងវាដូចគ្នាសំលេងវាអត់ពិបាកទេតោះអញ្ចឹងចាប់ដើមបន្តវិញពាក្យនេះពិបាកអានតិចគាត់ណាព្រោះតើឹតឹតឹនឹងក៏ទឹកតែយើងអានចਿੰតឹកប៉ុន្តែនឹកយើងអានត្រូវនៅនឹងក៏នឹកយើងអត់អាននឹកទេមិនស្ដៀងគ្នាណានៅនឹងក៏នឹកតែពេលទឹកតើឹតឹក៏អត់ចਿੰតឹកទេចਿੰតឹកចਿੰតឹកយើងខំតិចណាអត់អីតិចគាត់តោះយើងគុំកបមើលតើឹកតឹកអញ្ចឹងចាំព្រោះត្រឡប់អញ្ចឹងទៅហើយតើគាត់ដដេកដអេដេអង្កដេកដអេដេដអង្កដេកបាទម្ដងទៀតគាត់អានសិនដេកដអេដេអង្កដេកបាទគាត់ស្គាល់អស់ហើយណាគ្រាន់តែរំលឹកទេអឺអានថាមុខមើអ៊ុមុខអង្កមុខមុខមើអ៊ុមុខអង្កមុខអឺវាងើគាត់ណាអឺរូបរអ៊ូរូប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 បាទអឺមេឃមើអីមេឃខោមេឃមេឃមើអីមេឃខោមេឃបាទនាគនៅយានីអញ្ចោនាគនាគនៅយានីអញ្ចោនាគបាទអានប្រកបប៉ុណ្ណឹងចាស់តែប៉ុន្តែថាឡើងវិញអឺសាច់សអាសាអញ្ចោសាច់តតមួយសាច់សាច់សអាសាអញ្ចោសាច់តមួយសាច់បាទខូចខអូខូអញ្ចោខូចខូចខអូខូអញ្ចោខូចពូចបើអ៊ូពូអញ្ចោពូចពូចបើអ៊ូពូចាពូចបើអ៊ូពូមកពូនឹងចោបានទាញចូលពូចជូតចើអ៊ូជូនឹងតជូតជូតចើអ៊ូជូនឹងតជូតជូតបាទជូតផ្ទះប៉ោតបសម្រាប់ពីពពអោប៉ោតប៉ោតប៉ោតបសម្រាប់ពីពពអោប៉ោតប៉ោតបាទឆើតឆអោឆើបន្តឆើតឆោឆោអាឆោតឆោបាទរត់រើអន្តរើបតមួយរត់ទឹកកោអន្តរើបតមួយរត់បាទគូតកោអ៊ូគូនថោគូតគូតកោអ៊ូគូនថោគូតបាទគូតណាគូតបាទបអាបាអន្តរបាទបាទបអាបាតបាទបាទបាទបិទបអេបេអន្តរបិទបាទបអេបេតបាទបាទបិទអឺសេបសអេសេ7សេបសេបសអេសេ8សេបបាទលោកគ្រូប្រាប់មិញសេបហ្នឹងយើងអានថាម៉េចបានវិញបាទដោយសារហ្នឹងពាក្យបល័យអឺស្រអេគេអាចអានស្មើស្រអែដូចស្នេគេអានចេញស្នែអញ្ចឹងសេបហ្នឹងក៏អានចេញខ្សែបានដែរប៉ុន្តែយើងអានតាមអក្សរសេបហ្នឹងក៏អត់ពិបាកម៉ែណាសេបសូរ៉ាអ្នកថាខ្សែសូរ៉ាអឺទៀបតើអេទីអំបោទៀបទៀបតៃទៀបបោទៀបហើបហោអាហើអំបោហើបហើបហោអាហើអំបោហើបគប់កើអំបោកើបតមួយគប់គប់កើបោកើបតមួយគប់បាទខ្ញុំផឹងថយចាំតែច្បាស់ចាប់ចោអាចាអំបោចាបតមួយចាប់ចាប់ចោអាចាបោចាមួយតមួយចាប់បាទ
រៀបរៅអ៊ីរៀមបរៀបរៀបរៅអ៊ីរៀមបរៀបលើលើអើលើអន្សលើលើលើអើលើហ្វលើបាទអរគុណគុណអញ្ចឹងលោកគ្រូលើកហ្នឹងលោកគ្រូឲ្យកូនអានបងប្អូនណាអានតែម្ដងមកហិងលឿនតិចណាមិនបកបើណាបកក្នុងចិត្តចុះអាអាចចាញ់តោះកូនអានមើលកកាច់បាទតដេកមុខរូបរូបបាទសំទោសលោកគ្រូឲ្យបកបែកបាទនេះបាទសាច់ខូចពូចចឹងទាំងអស់គ្នាអ្នកមើលក៏ត្រូវតែអានដែរជោគបាទបោផ្លាប់ពីបោបបោបាទឆ្លាក់អាសឆកូនឆឆអាចាឆើតបាទឆើតរត់រត់គូគូគូតបាទបាទបាត់បាត់ទេបសេបទៀបទៀបហើបហើបកោបកគប់គប់ចាប់ចាប់រៀបបានលើបាទល្អណាស់កូនកូនផឹងបានល្អណាស់បាទហត់បន្តិចណាផឹងគិតនឹងចិត្តអញ្ចឹងកូនអ្នកអស់ដែលមើលវីដេអូក៏ប្រឹងដែរកូនណាប្រឹងអានឲ្យបានច្រើនទៅល្អដូចកូននឹងអញ្ចឹងអញ្ចឹងយើងនឹងបន្តទៅអានខាងក្រៅកូនណាអានពាក្យបាទនេះសុទ្ធតែជាពាក្យពីរម៉ាត់កូនណាពីរព្យាង្គតកសំប៉ែតបាទអញ្ចឹងយើងបន្តទៅអានមើលណាពាក្យពាក្យវែងវែងណាសំពាក្យអញ្ចឹងកុំឲ្យខាត់ពេកកូនស្ដាប់ហើយអានតាមលោកគ្រូប៉ុណ្ណាតោះអំណាចអអំអំណអាណាចណាចអំណាចអំណាចអអំអំណអាណាចណាចអំណាចបាទតកកតើអ៊ឺទឹងកតកកអង្កកតកកតកកតើអ៊ឺទឹងកតកកកកបាទកូនចៅចេកអសចៅចៅអេចេងក៏ចេកចៅចាច់ចៅអសចៅចៅអេចេងក៏ចេកចៅចេកតាមពិតទៅចៅហ្នឹងគឺជាជួញជំនាញប៉ុន្តែក្នុងការបកបយើងខ្លះដូចលោកគ្រូអញ្ចឹងលោកគ្រូអានវាអសដើម្បីឲ្យដឹងថាអសហ្នឹងមានសំឡេងវាតែតែវាអត់មានស្រៈបកបជាមួយអីផ្សេងទេអញ្ចឹងវាពីរម៉ាត់ពីរព្យាង្គចៅចេករោគៀរោរោកៅអ៊ីគៀរោគៀរោគៀរោកៅអ៊ីគៀរោគៀបាទរោគៀហ្នឹងគឺមកពាក្យថារោគរោគគេសេរោរោអង្កោរោគដល់ពេលរោគៀហ្នឹងចង់និយាយថាវាដល់ពេលវាបានជាពាក្យពីរព្យាង្គអញ្ចឹងកូនអានតាមអក្សររោរោកៅអ៊ីគៀអ្នកខ្លះគេអានជាប់មាត់ពាក្យមកព្យាង្គរោគអញ្ចឹងគេអានរោគៀដែរគេប្រកបអង្កោដែរតែយើងអានតាមអក្សររូរូគាអញ្ចឹងទោះបីកូនអានចេញជារូគាក៏មិនជាបញ្ហាទេណាតែចាំអក្សរមានតែរអូរូកៅអ៊ីគាមេឃក៏អញ្ចឹងដែរពាក្យមកព្យាងមេឃដល់ពីរព្យាងមេឃឃាបើអានតាមអក្សរតែមេមេឃាទេមកអីមេឃអញ្ចឹងលោកគ្រូអានតាមអក្សរទៅចុះអាភាសានិយាយគឺជារឿងមួយទៀតតោះមេឃាមកអីមេខៅអ៊ីគាមេឃាគៀមកមេខើគៀមកគៀនេះក្រេកនៅនេះអង្កោនេះរើយរៀងចើរៀងនេះក្រេកនេះក្រេកនៅនេះអង្កោនេះអើយជីកនេះក្រេកបាទងើងឹតអសងើងើងឹតតងឹតងើងឹតងើ
នឹកអសងងើងើតងឹកងើងឹកបាទគុំនិតកើអ៊ុំគុំនៅអ៊ីនេះនឹងតនិតគុំនិតគុំនិតកើអ៊ុំគុំណៃនេះតនិតគុំនិតសំប៉ែតសអំសំបោសម្រាប់ពីបោបោអាយប៉ែតប៉ែតសំប៉ែតសំប៉ែតសអំសំបោសម្រាប់ពីបោបោអាយប៉ែតប៉ែតសំប៉ែតកម្មបិទក៏អំកម្មបោអេបេអន្តបិទកម្មបិទកម្មបិទក៏អំកម្មបោអេបេតបិទកម្មបិទកម្មបិទណាបិទរោបើកអសរើបោអាបើកក៏បើករោបើកបើកអសរើបោអាបើកក៏បើកបើកជុំនោះចើអ៊ុំជុំនៅនួនសនោះជុំនោះជុំនោះចើអ៊ុំជុំនៅនួនសនោះជុំនោះបាទកម្មពិសក៏អំកម្មបើអ៊ឹបពិសអពិសកម្មពិសកម្មពិសក៏អំកម្មបើអ៊ឹបសោពើសំពើសុភាពសអុសុភវិភិមពើភិបសុភាពសុភាពសសុបៃភិបបាភិបសុភាពបាភិបពើភិបអឺលេខលោកលេខលោកប្រហែលអានគាត់ណាបាក់បកកនតិចលេខបើអានត្រឹមត្រូវលេខនឹងក៏លឹកលឹកលោកមិនតិចលឹកមានមានដូចមិនយើងនិយាយគឺមិនចេញលឹកលោកចេញតែលេខលោកណាអញ្ចឹងលោកអេលេខនឹងក៏លេខដដែលពួកអានតែលេខអញ្ចឹងលោអេលេនឹងក៏លឹកលោអង្គលោបតមួយលោលេលោលេដាក់លោអេលេនឹងក៏លឹកលោអង្គលោបតមួយលោលេលោនៅពេលយើងអានវាទៅអញ្ចឹងទៅណាអញ្ចឹងកូនសាក់អានគាត់ណាដោយមិនបាច់ប្រកបមិនយើងហាត់ប្រកបរួចហើយបើកូនអានមិនចេញកូនត្រូវតែប្រកបវិញគាត់ណាតើកូនអានមើលអមអំណាចបាទតកចោចាច់អូគៀបាទទីតាកូនមេឃាបាទនេះគៀងងឹតងងឹតតាគុំគុំណិតគុំណិតសំប៉ែកកាន់បាត់បើកជុំជំនួសកំកំបើកំបើសុភាពលេខលោបាទលេខលោលេខលោអញ្ចឹងលោកគ្រូអរគុណហើយសង្ឃឹមថានៅជឿថាកូនដែលមើលហ្នឹងក៏បានហាត់អានជាមួយដែរបាទអញ្ចឹងយើងបានអានគាត់ណាអានហើយហាត់ប្រកបហើយបានអានឡើងវិញអញ្ចឹងកូនអ្នកមើលក៏ត្រូវអានឡើងវិញដែរបងណាហាត់អានឡើងវិញម្ដងពីរដងបីដងទៀតទើបនឹងឲ្យកូនចេះចាំចំណាំមាត់ទៅណាចំណាំអក្សរបានអញ្ចឹងជាបន្តកូនយើងនាំគ្នាទៅអានលបាស់ខ្លីៗគាត់ណាអញ្ចឹងដំបូងលោកគ្រូអាចស្ដាប់សិនចៅជុំផឹកតកតាភៀបជូតបីបងអ៊ុតដុតពួតហូបមីងប៉ានឬយកទៀបធំធំទៅទុកហូបបាទអញ្ចឹងគុំអាចស្ដាប់ហើយឥឡូវមកដល់គ្រូនាំកូនអានឲ្យកូនស្ដាប់ហើយអានតាមព្រោះណាចឹងស្ដាប់ហ្នឹងណាហើយអានតាមចៅជុំផឹកតកចៅឲ្យចៅខួយអានទៅកូនចៅជុំផឹកតកបាទដោយសារកូនចេះប្រកបបានចែនហើយចឹងកូនហាត់ប្រកបជាមួយលោកគ្រូតែម្ដងព្រោះណាតាចរអៅចៅចរអ៊ុំជុំផអឺភឹងកផឹកតើអ៊ឹតឹងកតឹកកងកកសញ្ញាខណ្ឌចៅជុំផឹកតើកតើកូនទៀតអានតាមលោកគ្រូណាតាភៀបជូតបីតាភៀបជូតបីបាទតើកូនប្រកបតើមានអក្សរខ្លះប្រកបយុគ្នាកអាតាភើអ៊ីភីអំពើភីចៅអ៊ូជូនតោជូតបងលពីបបអីបៃសញ្ញាខណ្ឌតា
ភាពជូតបៃបាទតាហ៊ុនបងបងស្ដាប់នោះណាបងអ៊ុតស្ដាប់សិនណាបើអាចចេញណាបងអ៊ុតដុតពូតហូបបងអ៊ុតដុតពូតណាពូតណាពូតប្រយ័ត្នច្រឡំមកទៅណាពូតហូបតាហ៊ុនអានមិនគាត់អាននៅអានហើយតាប្រកបជាមួយលោកគ្រូយ៉ាងបងអើបងអត្រីសាប់អើអូអូតអូតដអូដូតដុតបើអ៊ូពូនតពូតហអ៊ូហូបហូបសញ្ញាខណ្ឌបងអ៊ុតដុតពូតហូបណាពូតហូបស្ដាប់លោកណាមីងប៉ានឬយកទៀបធំធំទៅទុកហូបមីងប៉ានប៉ានអើសតយកទៀបធំធំទៅទុកហូបបាទអញ្ចឹងបងគុណបកជាមួយគ្រូមើអ៊ីមីងអូមីងបងឡាពីពពអាប៉ាណោប៉ានរើអឺរើសរើយើងក៏យកទៅអ៊ីទៀបបទៀបធអ៊ំធំសញ្ញាតូលីតូសញ្ញាតូទៅអើទៅទៅអ៊ុទុកក៏ទុកអោអូហូបោហូបសញ្ញាខណ្ឌបេងបានឬយកទៀបធំធំទៅទុកហូបបាទអញ្ចឹងកូនត្រូវអានឡើងវិញទៅណាមួយដងពីរដងបីដងតើកូនចំណាំមាត់កូនអានចេញកូនអានត្រូវអញ្ចឹងយើងមើលទៅក្រោមសិនចាំយើងអានឡើងវិញទៅណាយើងកុំឃើញរូបហើយទៅណានៅក្នុងរូបនេះបាទក៏កាច់ពោតមែនទេគេអានថ្មីកូនបងអុតដុតពោតហូបបាននេះបងអូតែមើលទៅហើយរូបខាងនេះនិយាយពីអីកូនតាតាក៏ធ្វើអីជូតតាហៀបជូតបៃមកបៃផ្សំបៃរូបរាងស្រៀងខ្លោយណាហាក់ដូចខ្លោយក៏បានវាខុសកន្លែងខ្លះយើងធ្វើសម្គាល់វាថានេះបៃថានេះខ្លោយអញ្ចឹងកូនទាំងអស់គ្នាត្រូវហាត់អានឡើងវិញកូនណាតាំងពីលើមកបងកូនអានឡើងវិញកូនហើយមិនបាច់ប្រកបតែកូនអាចចេញកូនត្រូវតែបកបៃកូនណាចាស់កូនអានអានទៅកូនមេរៀនទី6បំលឹកពាក្យប្រកបនឹងបាទកខកៅខៅចខចចចបាទប្រកបតែពីរហ្នឹងទេតថតៅតោបងបាទសបាទអានណាអានចូលទៅមិនល្អគាត់ណាដល់ពេលយើងអានតែពីរបីដងគេអានចេញតែប៉ុន្តែនៅតាក់តាក់គាត់ណានៅការគិតដល់ពេលយើងចំណាំហើយយើងអានបានលឿនតើគាត់អានតែម្ដងកាក់តាត់ដេកមកអូបមេកនៀកសាច់ខូចជូបអត់ទេពូចបាទជូបបោកឆ្លាតឆើតឆើតហឹបបាទគូបាក់បាក់ហ្វេបទីតោះសាអានបានឆាប់ចាំគាត់ណាហៅអឺហឺគប់ចាប់រៀបលើអំណាចតកចោចែកអូគៀមេគៀនេះគេងងងងឹកគុំនឹកសំបែក
ាន់បើកបើកជុំនោះកំពឹកកំពឹកពឹកពឹកសពឹកសុភាសុភាលក្ខណៈណាបងជុំចៅជុំផាត់តកតាភាភាពភាពអំពើភាពណាភាពជោគ3ចា3បាទតាហើយហើយបងអឹកដកពុកហូបបាទមិញប៉ាងយកទៀបធំធំទៅទប់ហូបបាទអញ្ចឹងកូនទាំងអស់គ្នាត្រូវឬណាជាពិសេសកូនដែលកំពុងតែមើលណាតាមដានមេរៀនរបស់លោកគ្រូចាំតបពីកូនហាត់អានជាមួយហើយកូនកុំភ្លេចហាត់អានឡើងវិញមួយដងពីរដងទៀតដូចកូនដែលអានមិញចឹងគាត់អានចេញតែនៅតិចតិចណាយឺតល្បឿននៃការអានចឹងដល់កូនអានបានលឿនត្រឹមត្រូវកូនហាត់ឲ្យបានច្រើនហើយមែនតើទៅកុំភ្លេចកត់ទៅណាដើម្បីឲ្យចំណាំដៃបន្ថែមទៀតណាហាត់កត់ទៀតឲ្យបានល្អរៀបរយទៅតាមកាលាទៅតាមបន្ទាត់ឲ្យស្មើប៉ុណ្ណាអរគុណចឹងយើងនឹងជួបគ្នានៅមេរៀនក្រោយណាវីដេអូមេរៀនក្រោយទៀតមេរៀនទី7